បាទសួស្តីអ្នកនរគ្នាបាទសួស្តីបងប្អូនបាទនៅក្នុងវីដេអូភាគនេះគឺយើងនៅតែផ្ដោតទៅលើថ្នាក់ពាក្យទី5ដដែលគឺ verb ប៉ុន្តែនៅក្នុងភាគនេះគឺយើងនិយាយអំពីមេធាងសំខាន់របស់ verb ដែលអ្នកនរគ្នាគួរតែសិក្សាឲ្យបានលម្អិតដើម្បីយល់ដឹងថាតើ verb យើងដឹងយ៉ាងម៉េចខ្លះដើម្បីយើងអាចយល់ថា verb នេះយើងចេះច្បាស់គ្រប់គ្រាន់អូខេចឹង verb ត្រូវបានបែងចែកចេញជា3ប្រភេទដូចក្នុងរូបនេះបង្ហាញចឹងវាមាន types voices tenses បើជាដំបូងគឺយើងត្រូវរៀនទៅលើ types បាទប្រភេទរបស់ verb វាមាន main verb នៅក្នុង main verb នោះវាមាន4ទៀតបាទមាន transitive បាទ intransitive មាន finite and non finite ហើយនៅក្នុង non finite នេះគឺមាន infinitive នៅក្នុង infinitive នេះវាមាន2ទៀតបាទវាមាន bare infinitive វាមាន to infinitive មាន gerund បាទ verb based form add ing ចឹងទៅparticiple មាន present participle past participle perfect participle ហើយ modal verb ហ្នឹងវាមាន10ហ្នឹងបាទអញ្ចឹង can could អីហ្នឹង auxiliary verb ហ្នឹងមាន to be to do to have អីចឹងទៅបាទអញ្ចឹងកាលណាយើងរៀនប្រភេទទាំងអស់នេះចប់បាទនោះគឺយើងមានលក្ខណៈគ្រប់គ្រាន់មានការយល់ដឹងគ្រប់គ្រាន់អាចមករៀនពី voice បាទគឺសំឡេងបាទរបស់គេអាសាបានហើយបាទជា active voice passive voice អីចឹងទៅបាទរបស់កាត់របស់កម្មហ្នឹងបាទសំឡេងសកម្មសំឡេងអកម្មអញ្ចឹងទៅណាបាទរួចហើយក្រោយពីយើងរៀនហ្នឹងចប់គឺយើងមករៀនពី tense បាទ tense នេះគឺជាអ្វីដែលបងប្អូនតែងតែយកចិត្តទុកដាក់និងខ្វល់ខ្វាយជាខ្លាំងបាទដែលវាពិតជាសំខាន់មែនសម្រាប់ការនិយាយភាសាអង់គ្លេសពីព្រោះអីបើយើងមិនយល់ពី tense ហ្នឹងទេយើងពិតជាពិបាកហើយនៅក្នុងការរៀបរាប់រឿងដែលកើតទៅតាមពេលវេលានីមួយៗឲ្យគេបានយល់នោះបាទអញ្ចឹង tense គឺសំខាន់ក៏ប៉ុន្តែវាមិនមែនមានន័យថា tense is everything of the verb នោះទេបាទ tense គឺមិនមែនជាអ្វីគ្រប់យ៉ាងរបស់ verb ទេមានន័យថាវាមានផ្នែកខាងនេះយ៉ាងច្រើនដែលសំខាន់ខ្លាំងបាទសរុបសេចក្តីមកមានន័យថាសារៈសំខាន់របស់ tense ហើយនិងសារៈសំខាន់របស់ផ្សេងទៀតហ្នឹងគឺវាមិនអាចបែងចែកថា tense សំខាន់ជាងបានទេបាទអូខេហើយនេះគឺជាវីដេអូខ្លីសម្រាប់ធ្វើការបង្ហាញអំពី structure របស់ verb ហ្នឹងហើយប្រភេទរបស់ verb ហ្នឹងខ្ញុំបែងចែកលម្អិតមកខាងក្រោមចេះទៀតឲ្យអ្នកនរគ្នាបានមើលបាទអញ្ចឹងវីដេអូហ្នឹងគឺមិនមានអីវែងទេគឺខ្លីទេគ្រាន់តែចង់បង្ហាញប្រាប់អ្នកនរគ្នាអំពីទម្រង់របស់ verb គឺពី structure of verbs បាទអញ្ចឹងយើងដឹងហើយថា verb គឺមាន3ផ្នែកមាន types voices and tenses បាទនៅក្នុង types of verbs វាមាន main verbs modal verbs auxiliary verbs បាទនៅក្នុង main verbs នោះវាមាន4នេះបាទហើយបែងចែកបែបនេះហើយនៅក្នុង modal verbs វាមានបែបនេះបាទហើយ auxiliary គឺមានបែបនេះបាទសម្រាប់វីដេអូភាគនេះមានប៉ុណ្ណឹងហើយវីដេអូភាគក្រោយគឺយើងនឹងមករៀនអំពី unit 1 ដដែល names ដដែលប៉ុន្តែយើងនឹងចូលទៅដល់ថ្នាក់ពាក្យទី6ហើយគឺ preposition តែសម្រាប់វីដេអូភាគនេះគឺមានប៉ុណ្ណឹងអ្នកនរគ្នា